កម្មកកកម្មការីរោងចក្រម្នាក់ត្រូវបានក្រុមស្ទីលធាក់ទ្វារចាក់សម្លាប់ដល់ក្នុងបន្ទប់បរោះជាកម្មកករោងចក្រម្នាក់ត្រូវជន់មិនស្គាល់មុខចំនួន2នាក់ក្នុងចំណោមបពពួកជាច្រើននាក់យកដែកស្រួចចាក់សម្លាប់កាលពីវេលាម៉ោងប្រមាណ6ល្ងាចថ្ងៃទី28ខែកញ្ញានៅក្នុងបរិយសន្តិភាព2ស្ថិតនៅក្នុងភូមិត្រាំដោតសង្កាត់ពងទឹកខណ្ឌដង្កោជនរងគ្រោះដែលត្រូវគេចាក់សម្លាប់នោះមានឈ្មោះវ៉ុនផានភេទប្រុសអាយុ19ឆ្នាំជាកម្មកររោងចក្រ Wellbest មានស្រុកកំណើតនៅភូមិព្រៃញឹកឃុំខ្វាវស្រុកសំរោងខេត្តតាកែវតាមមិត្តភ័ក្តិជនរងគ្រោះដែលធ្វើការរោងចក្រជាមួយគ្នាឈ្មោះសំវិរៈអាយុ19ឆ្នាំបានឲ្យដឹងថាជនរងគ្រោះតែងតែជិះរថយន្តដឹកកម្មករពីខេត្តតាកែវមកកាន់ភ្នំពេញជារៀងរាល់ថ្ងៃហើយកាលពីប៉ុន្មានថ្ងៃមុនជនរងគ្រោះមានទំនាស់ជាមួយនឹងក្រុមក្មេងស្ទៀងមួយក្រុមលុះកាលពីល្ងាចម្សិលមិញពេលជនរងគ្រោះមកដល់ក្បែររោងចក្រ Wellbest ក៏មានគេទូរស័ព្ទមកប្រាប់ថាមានគេចង់ធ្វើស៊ីហើយពេលនោះជនរងគ្រោះក៏សុំខ្ចីម៉ូតូម៉ាណិចពណ៌សរបស់ខ្លួនដើម្បីជិះដើររកមិត្តភ័ក្តិមកជួយតែមិនទាន់បានរកអ្នកជួយផងក៏ជួបជនសង្ស័យចំនួន 4-5 នាក់ជិះម៉ូតូមិនចាំម៉ាកដែលធ្លាប់មានទំនាស់ជាមួយគ្នាកាលពី 3-4 ថ្ងៃមុនដេញវាយតាមផ្លូវរហូតបន្ទាប់មកជនរងគ្រោះក៏ផ្ដួលម៉ូតូចោលរត់ចូលទៅក្នុងបរិយសន្តិភាព2ដើម្បីរកគេជួយតែគ្មានអ្នកណាម្នាក់ជួយជនរងគ្រោះក៏រត់ចូលទៅក្នុងបន្ទប់ជួលដែលនៅក្បែរហើយក៏ខ្ទាស់កន្លឹះពីក្នុងតែត្រូវជន់សង្ស័យទាំងពីរនាក់ធាក់ទម្លាយទ្វារចូលទៅវាយហើយប្រើដែកឆ្នៃស្រួចចាក់ចំដើមទ្រូងផ្នែកខាងឆ្វេងចំនួន2កន្លែងបណ្ដាលឲ្យរងរបួសធ្ងន់បន្ទាប់មកជន់ដៃដល់ទាំងពីរនាក់ក៏បានរត់គេចទៅបាត់ហើយបន្ទាប់មកទៀតជន់រងគ្រោះក៏ងើបដើរចេញមកខាងក្រៅបន្ទប់រួចក៏ដួលនៅនឹងមុខបន្ទប់តែម្ដងក្រោយមកក៏មានមិត្តភ័ក្តិជន់រងគ្រោះមកជួយដឹកពីកន្លែងកើតហេតុនៅក្នុងបរិយសន្តិភាព2មកដល់មន្ទីរសម្រាប់ព្យាបាលនិងសម្ភពសាំងម៉ារីក៏ត្រូវក្រុមគ្រូពេទ្យប្រាប់ថាបានស្លាប់បាត់ទៅហើយភ្លាមៗក៏បង្កឲ្យមានការភ្ញាក់ផ្អើលដល់សមត្ថកិច្ចចុះមកអន្តរាគមន៍នៅកន្លែងកើតហេតុនិងសួរនាំដើម្បីស្រាវជ្រាវរកចាប់ខ្លួនជនសង្ស័យក្រោយពេលកើតហេតុសពត្រូវបានអ្នកជំនាញធ្វើកសលវិច័យហើយក៏បានត្រួតពិនិត្យរួចហើយសមត្ថកិច្ចក៏បានប្រគល់ទៅឲ្យសាច់ញាតិដើម្បីយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើត។